ជំរាបសួរបងបាទជំរាបសួរបាទអរគុណច្រើនបងសម្រាប់ការចូលរួមកម្មវិធីភ្នំពេញរៀននៅថ្ងៃនេះសូមបងណែនាំពីខ្លួនឯងផងបាទខ្ញុំឈ្មោះអុកវីឡាជានាយកធនធានមនុស្សនៃពេញហ៊ុនក្រុមបាទនៅក្នុងពេញហ៊ុនក្រុមដែលមានបទសម្ព័ន្ធធំៗ3គឺ PH Construction បរិយាពេញហ៊ុនបាទដែលមានភារៈក្នុងការដែលខាង Property Development និងហើយមួយទៀតខាង PH Investment បាទបាទតាមបទពិសោធន៍របស់បងជាយូរឆ្នាំខាងធនធានមនុស្សនេះបងមានជាលក្ខណៈការត្រៀមខ្លួនយ៉ាងម៉េចដែរជាសារទៅដល់យុវជនក្នុងការត្រៀមខ្លួនណាបើសិនជាគាត់ចង់ចាប់អាជីពផ្នែកធនធានមនុស្សនេះបងបាទខ្ញុំគិតថាបើខ្ញុំ reflect ទៅលើអតីតកាលដែលខ្ញុំចាប់ដើមពីដំបូងមកវិញអត់ខុសគ្នាសម្រាប់បងប្អូនឥឡូវនេះដែលមានគោលបំណងក្នុងការដែលចង់ចាប់ដើមទៅលើវិស័យធនធានមនុស្សបាទខ្ញុំឲ្យយោបល់ជា2វិញយោបល់ទី1មានថាយើងវិភាគយើងហៅថា personal swot ទៅបាទបាទ swot វិភាគបាទ personal swot មានថាការវិភាគខ្លួនឯងវិភាគខ្លួនឯងបាទតើអ្វីដែលយើងមានពីធម្មជាតិដែលជាចំណុចខ្លាំងពីព្រោះអ្វីដែលយើងមានពីធម្មជាតិយើងបំពេញថែមលឿនអ្វីដែលយើងពីធម្មជាតិនឹងសើអំណោយផលបាទអញ្ចឹងចំណុចទាំងអស់ហ្នឹងដែលយើងត្រូវតែបំពេញបន្ថែមបាទស្វែងយល់ឲ្យឃើញកន្លែងហ្នឹងឧទាហរណ៍មួយថាយើងជាមនុស្សម្នាក់ចូលចិត្តទំនាក់ទំនងចូលចិត្តនិយាយស្ដីចូលចិត្តផ្សាយតាក់ទងជាមួយមនុស្សផ្សេងផ្សេងពីគ្នាឧទាហរណ៍ប៉ុន្តែយើងមិនសូវចូលចិត្តទៅលើការពិនិត្យពិច័យបានដិតដល់បាទឧទាហរណ៍ណាហើយយើងការនិយាយស្ដីមួយចំនួនជួនកាលវាលឿនពេកលឿនវាការគិតអានោះគឺជាចំណុចចន្លោះខ្វះខាតរបស់យើងបាទយើងព្យាយាមអភិវឌ្ឍចំណុចអស់ហ្នឹងបាទអញ្ចឹងមានចំណុចជាច្រើនទៀតវិភាគទៅលើខ្លួនឯងថាអ្វីដែលយើងពីធម្មជាតិយើងអំណោយផលពីធម្មជាតិអ្វីដែលមិនមែនជាអំណោយផលពីធម្មជាតិរបស់យើងតែយើងត្រូវបំពេញបន្ថែមចំណុចទី1